ោកអ្នកស្ដាប់ថ្ងៃនេះជាថ្ងៃទី5នៃការកាន់ទុក្ខដល់អតីតព្រះមហាក្សត្រដែលជាវីរបុរសជាតិពិតៗដែលបានលះបង់ព្រះកាយពលព្រះបញ្ញាដើម្បីជាតិសាសនានិងពលរដ្ឋដែលព្រះអង្គបានស្រឡាញ់នៅថ្ងៃនេះលោកហេងរស្មីអ្នករាយការណ៍ព័ត៌មានរបស់ VOA កំពុងស្ថិតនៅក្បែរព្រះបរមរាជវាំងដើម្បីផ្ដល់ឲ្យយើងនៅព័ត៌មានចុងក្រោយពីទីនោះបាទជម្រាបសួរលោកហេងរស្មីសូមទទួលលោកណានស្រីសូមជម្រាបសួរក៏ដូចជាអស់លោកអ្នកស្ដាប់ VOA ខ្មែរតាមរយៈបាទបាទលោកស្មីអាចបញ្ជាក់បានច្បាស់លាស់ថាលោកកំពុងស្ថិតនៅទីតាំងចំណុចណាបាទបាទលោកម៉ែនលោកសេងឥឡូវនេះខ្ញុំកំពុងតែឈរនៅពីមុខព្រះបរមរាជវាំងតាមដងលោកម៉ែនលោកសេងបាទតើមានអ្វីពរជាព័ត៌មានថ្មីតាក់ទងជាមួយនឹងដូចថាការថ្វាយព្រះភ្លើងរហូតមកដល់ថ្ងៃទី5នេះទេបាទបាទលោកម៉ែនលោកសេងមកដល់ថ្ងៃទី5នេះបន្ទាប់ពីកម្មវិធីពេញមួយថ្ងៃតែម្ដងប្រជាពលរដ្ឋនៅតែបន្តមកទេសនានិងអុជធូបនៅមុខព្រះបរមរាជវាំងដោយអ្នកខ្លះបានយកការឈូកដូចជាសំដីដងដូចជាថ្ងៃដំបូងដែរហើយបានបួងសួងសុំសេចក្តីសុខហើយនឹងឲ្យព្រលឹងរបស់សម្តេចអនុរដ្ឋមន្ត្រីនោះយាងទៅកាន់ប្រទេសភពនិងនាំមកនៅសន្តិភាពមកក្នុងប្រទេសកម្ពុជានេះជាអ្វីដែលខ្ញុំបានលើកស្ទល់នឹងជាចំពោះការបួងសួងរបស់ប្រជាពលរដ្ឋមកពីគ្រប់ទិសទីដែលបន្តមកបួងសួងនៅក្នុងពិមុខព្រះបរមរាជវាំងបើការមុនយើងឃើញថារោគនៅក្នុងវាំងបាត់តែលោកអត់មានជីវិតមែនក៏ប៉ុន្តែមានរូបកាយលោកខ្វាន់គ្រប់ដូចជានេះលោកទៅផុតគ្មានឃើញរូបរាងកាយលោកទៀតទេហើយមកដល់ពេលនេះមិនមានប្រជាពលរដ្ឋច្រើនកកកដោយសារមីដងទេបើយើងមើលទៅប្រហែលជាប្រមាណជាង1000នាក់តែប៉ុណ្ណោះហើយកាលពីប្រមាណថ្ងៃមុននេះគឺប្រជាពលរដ្ឋមានរហូតទៅដល់រាប់ម៉ឺនរាប់សែននាក់ឯណោះលោកម៉ែនទៅផ្សេងណាយើងបានដឹងហើយកាលពីព្រឹកមិញយើងបានជួបគ្នាម្ដងតាក់ទងជាមួយនឹងការលាងសម្អាតនៅព្រះអធិតើលោកអាចបញ្ជាក់បានថាតើនៅពេលព្រឹកមិញខាងមន្ត្រីឬក៏រាជវង្សានុវង្សណាខ្លះបានចូលរួមហើយតើមានកម្មវិធីជាផ្លូវការយ៉ាងម៉េចខ្លះសម្រាប់ថ្ងៃនេះនៅបាទបាទលោកម៉ែនទផ្សេងដោយកម្មវិធីដោយបានក្រុងទុកអញ្ចឹងมันមានការប្រែប្រួលទេក្រោយពីព្រះមហាក្សត្រនរោត្តមសីហមុនីនិងសម្តេចម៉ែព្រមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ដូចជាសមាជិករាជវង្សមកចូលរួមនៅក្នុងពិធីរើសព្រះអធិហើយក្រោយមកនឹងមានកម្មវិធីដាច់នៅព្រះអង្គារនៅទន្លេបួនមុខនោះហើយយើងសង្កេតឃើញមិនមានអ្វីប្រែប្រួលទេកម្មវិធីនេះបានប្រព្រឹត្តទៅយ៉ាងល្អមែនទែនដោយមានការហែព្រះអង្គារនឹងចេញពីព្រះវិលព្រះមេនហើយធ្វើដំណើរតាមរបៀបប្រពៃណីយ៉ាងល្អឥតខ្ចោះហើយមានទូកដើម្បីបណ្ដែតហេតុដឹកព្រះសង្ឃក៏ដូចជាសមាជិករាជវង្សសានុវង្សយាងតាមទន្លេរហូតដល់ទន្លេបួនមុខហើយធ្វើការដាច់នៅព្រះអង្គារនឹងតែម្ដងលោកបានផ្សេងនៅចូលក្នុងទឹកទន្លេតែម្ដងលោកបានផ្សេងដែរកាលពីព្រឹកមិញលោកមានចាំបានថាតើរាជវង្សានុវង្សមួយណាដែលជាដូចថាជាព្រះរាជតំណាងដល់ព្រះករុណានរោត្តមសីហមុនីក្នុងការបាចនៅព្រះអង្គាចូលទៅក្នុងទន្លេចតុមុខនេះបាទបើតាមមើលទៅដូចជាសម្ដេចនរោត្តមយុវនាថដែលជាតំណាងដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាក្សត្រនរោត្តមសីហមុនីយាងបាចព្រះអង្គាតតែម្ដងនៅលើទន្លេចតុមុខរបស់មិនផ្សេងបាទហើយចុះតើព្រះអធិនោះតើឥឡូវនេះគេយកទៅតម្កល់នៅកន្លែងណាហើយលោកដឹងថានឹងទៅហែចូលព្រះបរមរាជវាំងវិញនៅថ្ងៃណាបាទបាទក្រោយពីប្រមូលរើសនិងលាងសម្អាតចប់សរសពគ្រប់ហើយព្រះអធិត្រូវបានតម្កល់ទុកនៅព្រះពលានៅបែកខាងត្បូងតែម្ដងនៅក្នុងបរិវេណវិលព្រះបរមរាជវាំងហើយបើតាមកម្មវិធីដោយបានគ្រោងទុកអាចនឹងហែព្រះអធិនឹងអាចនៅក្នុងអំឡុងថ្ងៃទី7ខាងមុខនេះដើម្បីចូលទៅក្នុងព្រះបរមរាជវាំងហើយកម្មវិធីអាចដំណងជានឹងធ្វើនៅពេលរសៀលតាមដងរបស់ទៅផ្សេងតាលោករស្មីមានបានជួបជាមួយនឹងរាជវង្សណាអង្គណាដែលដើម្បីបានដឹងថាតើមានចែកគ្នាយ៉ាងម៉េចអំពីដូចថាអនាគតទៅរាជវង្សរបបប្រជានិយមទៅថ្ងៃអនាគតនឹងយ៉ាងម៉េចមានបានដឹងពីព័ត៌មានហ្នឹងទេបាទ
បតាមបន្ទូលផ្ទាល់របស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋខ្ញុំបានសូមសង្ខេបដូចខ្លីព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដំបូងឡើយបានថ្លែងអំណរគុណដល់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានរៀបចំកម្មវិធីថ្វាយតស្លើងក៏ដូចជានឹងហែព្រះបរមសពរបស់សម្តេចអឺនរោត្តមសីហនុមានការរៀបចំកម្មវិធីនេះបានល្អមែនទែនហើយដែលឡែកចំពោះអនាគតរាជវង្សសានុវង្សនឹងបើតាមបន្ទូលរបស់ព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានមានបន្ទូលផ្ទាល់តែម្ដងព្រះអង្គបានដកស្រង់សម្ដីរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានសន្យាចំពោះសភាទីរបស់សម្តេចអឺនរោត្តមសីហនុក្រោយពីព្រះអង្គបានសោយទីមង្គលនៅទីក្រុងប៉េកាំងនោះថាលោកនាយករដ្ឋមន្ត្រីសន្យាថានឹងការពាររបបរាជានិយមឲ្យបានរីកចម្រើនហើយនឹងបានគង់វង្សហើយចំណុចនេះព្រះអង្គម្ចាស់នរោត្តមបានរឹតបានមានបន្ទូលដល់ផ្ទាល់ថាព្រះអង្គមិនមានការព្រួយបារម្ភទេចំពោះអនាគតរាជវង្សានុវង្សនៅពេលអនាគតបន្ទាប់ពីសម្តេចអឺនរោត្តមសីហនុព្រះបរិយាបិតាជាតិខ្មែរនឹងបានសោយទីមង្គលលោកម៉ែនទឹកសេងបាទសូមអរគុណលោកហេងអ្នកសម័យច្រើនដែលបានផ្ដល់ព័ត៌មានចុងក្រោយតាក់ទងជាមួយនឹងព្រះរាជពិធីថ្វាយព្រះភ្លើងនៅឯព្រះបរមរាជវាំងនេះហើយអរលោកអ្នកស្ដាប់សូមរង់ចាំស្ដាប់នៅបទសម្ភាសន៍ដោយទាំងស្រុងនៅក្នុងការផ្សាយរបស់យើងនៅព្រឹកថ្ងៃស្អែកបាទលោករស្មីសូមជម្រាបលាបាទបាទសូមអរគុណសូមជម្រាបលាលោកម៉ែនលំផ្សេងក៏ដូចជាជម្រាបលារយៈពេលខ្លីអស់លោកអ្នកស្ដាប់ VOA សេរីសារ៉ាមិចទីព្រះបរមរាជវាំង